សម្រាប់បងប្អូនដែលគាត់ទៀមប្រឡងបដូរឆ្នាំ2025ហ្នឹងចំពោះមុខវិជ្ជាប្រវត្តិវិទ្យាគឺជាមុខវិជ្ជាមួយមិនថាតែឲ្យយើងរៀនឲ្យយើងប្រឡងជាប់បដូរទេគឺជាមុខវិជ្ជាមួយដែលយើងត្រូវតែដឹងព្រោះនៅក្នុងមុខវិជ្ជាប្រវត្តិវិទ្យានេះគឺធ្វើឲ្យយើងអាចដឹងពីប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាយើងពីសម័យកាលមួយទៅសម័យកាលមួយទៀតថ្ងៃហ្នឹងខ្ញុំនឹងមកចែកម្លែកពីសំណួរខ្លះៗដែលចង់ឲ្យបងប្អូនដែលគាត់ទៀមប្រឡងហ្នឹងដឹងពីវាអញ្ចឹងដោយសារតែផ្អែកទៅលើការដែលយើងមើលពីទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងសង្គមយើងថ្មីនេះខ្ញុំអាចទាញបានសំណួរខ្លះៗទាក់ទងទៅនឹងការទៀមប្រឡងបាក់ឌុបទៅលើមុខវិជ្ជាប្រវត្តិវិទ្យាហ្នឹងមិនថាតែថ្នាក់វិទ្យាសាស្ត្រសង្គមគឺទាំងពីរវិទ្យាសាស្ត្រពិតនិងវិទ្យាសាស្ត្រសង្គមដែលត្រូវតែមើលសំណួរបែបនេះអញ្ចឹងបកមកវិញថាបើសិនជាបងប្អូនដែលគាត់បានមើលសំណួរទាំងអស់ហ្នឹងហើយគឺជារឿងល្អបំផុតព្រោះបើសិនជាករណីចេញប្រឡងទៅក៏គាត់អាចធ្វើបានហើយអាចឈានទទួលបាននូវនីតិល្អទៀតថ្ងៃនេះខ្ញុំមាន4ឬ5សំណួរដែរដែលចង់ឲ្យបងប្អូនមើលទី1គឺតកតងទៅនឹងបបធរសន្តានាទី2គឺតកតងសន្និសីទទីក្រុងសេណាវទី3សមាជជាតិថ្មីនេះដែរហើយទី4កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបូករួមជាមួយនឹងរឿងប្រាសាទព្រះវិហារព្រោះសំណួរទាំងអស់នេះសុទ្ធតែធ្លាប់ចេញហើយចុងក្រោយគឺតកតងទៅនឹងការខិតខំចរចារកសន្តិភាពនិងការបង្រួមជាតិនៅប្រទេសកម្ពុជាយើងនឹងអញ្ចឹងសំណួរនេះខ្ញុំគិតថាវាអាចដែរចឹងបងប្អូនទាំងអស់គ្នាព្យាយាមមើលបើសិនជាបងប្អូនដែលគាត់ធ្លាប់មើលហើយអាចទៅមើលឡើងវិញបានដើម្បីជាការក្រើនរំលឹកឬក៏ផ្ដល់ជាចំណេះបន្ថែមទៅទៅនឹងសំណួរទាំងអស់នៅចុងក្រោយខ្ញុំជូនពរអ្នកទាំងអស់គ្នាទទួលបាននីតិល្អទៅលើមុខវិជ្ជាប្រវត្តិវិទ្យាទាំងអស់គ្នាព្យាយាមរៀនហើយរៀនទៀតរៀនប្រវត្តិមិនត្រឹមតែផ្ដល់ឲ្យយើងប្រឡងជាប់ទេក៏ប៉ុន្តែឲ្យយើងដឹងពីប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាយើង